ตุ้มตุ้มโหตาสวยเห็นตุ้มทุ่มเคลื่อนสองตุ้มวินิเป็นอะไรติงตุ้มติงมาคิดเท่าไหร่เพราะฉะมันอ่านี่อ่าให้จะให้ทายจะยอมจืดอะไรก็โพจอยแม่เนาะก็ดาวแต่เรื่องได้มันก็โจทย์เธอคิดทุ่มเคลื่อนทั้งตรงในทุ่มเคลื่อนมาได้นะทุ่มเคลื่อนเลยจ้าในจ้าในยังบอดบ้านนี่ฮะบอดบ้านเลยนี่ไงบอดใจเลยไล่ให้จบไปบอดไปไม่ตักเลยตักโจลบังมันไล่แล้วบังมันเมียนตาเมียนบังมันไล่ได้เมียนตาไม่เลยกาดไอ้ผู้จ่าได้บอกเชื่อเอ้ยปฏิหาริย์แสดงขมุยแสดงก้นก้นละกรรมภายในจ้ะเติมบาทโฮตึกในเนี่ยปูโฮตึกในหลังปีใบไงเนี่ยปูไทยภายในได้บกเชื่อได้บกเชื่อนาเกตเฟอร์ไอปูนาเกตเฟอร์ไอปูปรับเพิ่มมือមែនកាយបពូប្រាប់ទៅជួយមែនណាបពូប្រាប់ទៅជួយមែនមិនទីដៃពូអើយក្មួយហើយពូអាយុច្រើនហើយវានិយាយតែពេលខ្លះយើងវាដូចតែអត់បានប្រយ័ត្នបានអីចឹងដើរទៅបុកជាងបុកអីបែកអស់5ថ្នេនេះថ្នេឡើងជាប់ហ្នឹងគេវដៃមិនចេះយើងទៀតពូរមួយមែនអោពេកពូដោសុបចូលមែនអូយយុមិនរំភើពេករំភើពេករត់ដល់បុកជាងមកចុះគេពូដោសុបចូលមកគ្រាប់ចាំមើលជាក់ស្ដែងសិនមកពូនឹងទៅកាត់អត់ទេនេះតាន់កាត់ចេះផងពូថែម3ថ្នេទៀតទៅបានស្អាតសំនាងហើយដែរមិនអីបើសិនជាមកក្រៅនេះភ្នែកអាកណេះជាអានេះសិទ្ធិកានិយាយទៅកន្លែងងាប់នេះបើសិទ្ធិកាទៅហ្មងបាំងភ្លឹបហ្មងកាដៃប្រូដាក់បុកអញ្ចឹងស្រីវៃហ្មងពូស្មានតប្រពន្ធវៃរៀងនៅសួរថារៀងនៅរៀងនៅពូប្រាប់មកខ្ញុំទៅសងសឹកឲ្យមែនគេពេជ្រសិទ្ធិគេវាយអត់ខុសវាយត្រូវដែរពូខ្វាក់ភ្នែកដែរអត់មើលប្រពន្ធវាយទីដឹងពូចောက်អ្នកណាទៅទាត់បាល់ចំកណ្ដាលមកបងអញ្ចឹងពូមកកើតអីអូពូនិយាយមិនអា2ថ្ងៃម្សិលមិញម្សិលមិញម្សិលថ្ងៃបានហូរទឹកភ្នែករហូតមកវាវាហើមកដល់ពេលហើមកយើងទៅម្ដេទីនោះអានេះស្អំនេះស្អំពងមាន់នេះស្អំពងមាន់បានអត់ជាប់មាននៅខ្មៅនៅជាប់តែគាត់ដល់កោបផ្នែកក្រហមនៅឡើយឯងក្មួយរីករាយណាស់ពូទៅពេលឃើញពូនៅរុកហើយផងថាម៉េចអាហើយផងឲ្យពូនោះឯងចង់មកឲ្យចង់ឲ្យពូងាប់អាគេបាញ់កើតបងមែនពូចាប្រពន្ធវាយសោះហើយពូចាក់សួស្ដីក្មួយអេកុំប្រយាយរឿងឲ្យធីប5ដុល្លារវាយកុំ
កុំយករឿងលុយធីបកុំយករឿងលុយធីបពងនិយាយមែនមកកុំជន់បើថាយើងមិនឲ្យទេកុំជន់ប្រលិចវិស័យលុយធីបនៅកម្ពុជាខ្មាស់គេក្មួយក្បាលមិនអីទេកុំឲ្យទៅពងអូទៅពងចប់ហើយពងមានអីបាក់នៅរូននៅរូនលើផែនដីទៀតអត់ងងុយមែនបងបានអញ្ចឹងដើរអត់មើលមែនមានអត់ងុយណាគេយំមិនរំភើបទៅរ៉ុនដូសុតចូលមកគ្រប់តែមកទៅប៉ុន Halloween មែនចောက်ញ៉ាអាហូអាហូអញដល់សារអីញ៉ាំអាខោនអញជាប់ដល់ឥឡូវនេះជាប់មួយខែហ្មងអាជាប់អាជាប់ពីនៃកាត់ក្រុមនេះសារអាហូទៅច្រឡំទៅជេរវាក្នុងអាខោនវាអា Facebook នេះទេវាចាប់ដល់ឥឡូវមានតដល់បានទេស្រីប្រជឿនអ្នកណាហ៊ានវាយបងខ្ញុំប្រាប់មកបងប្រាប់បងអូយប្រជឿនលះបងដល់ហើយអរគុណច្រើនប្រជឿនបើប្រជឿនដល់ណាណានៃសុំតើពូខ្ញុំវាយថ្ងៃមិញអសរដេវីតសួស្ដីអាមិនបាច់តន់តបទេមើលនៅក្នុងហ្នឹងហ្មងពូមានអាយអត់ពូចောက်ឥឡូវចេះសាក់ទៀតអរនឹងកៅសាក់ត្រូវអីបានបាយចិញ្ចាំពូបើអត់ប្រាប់ខ្ញុំខ្ជិលមើលចាំតែចាំពូ5ពូចောက်សង្ស័យស្រីវត្តភ្នំវាយហើយត្រូវនឹងអីគេបងដើរបុកអញ្ចឹងតិចតួចហ្នឹង4 5ថ្នេទេយើងដេលេងទៅអត់សុខបងចောက်ឡើងវាយបដាល់ពេញការបានបាយជួតស្រីវ៉ាន់ថងអាបូនមកថ្នេហ្មងអាបូនឲ្យដេគេមកថ្នេហ្មងតែអាបូនឲ្យដេបានលុយតែដេដល់ពូដេអស់លុយហើយពូដៃអស់លុយច្រើនទៀតណាគេវាយក្បាលពូខ្ញុំខឹងអាចាំតិចចាំពូ5ពូវាយក្បាលអញ្ចឹងសង្ហាណាអូដល់ពេលអញ្ចឹងសង្ហាវិញណែសំបីដល់ទឹកក៏មិនកើតសក់ក៏សក់កាត់អត់កើតដោយសារខ្លាចអាទឹកនឹងវាជាចំកន្លែងថ្នេហ្នឹងវាណែហ៎វារិចវាអត់ងាយសោះដល់ពេលអញ្ចឹងវាទុកនៅហ្នឹងខំកន្លែងណាអូក្លាយមែនបោកបិណ្ឌធ្លាក់ធ្លាក់ខ្ញុំធ្លាក់ទីណាយធ្លាក់ទីណាយចាំបានរៀងទៅពូចេញពូតាស់ចេញឆក់អាយ៉ា3ជាង 3K ជាងហើយលំងប្រាក់ផែតផលហើយបងឆក់សុស្រីបងសុក្រីជួយចង់សុវណ្ណទៅចុះពូមើលចង់មើលក៏មិនចង់បាយព្រីចុះស្រីលីហេងសង្ស័យញ៉ែស្រីគេទេបានបែកធ្លាប់ហ្មងធ្លាប់មែនណាធ្លាប់មែនអពុយយាយលើកទី1ឯងស្គាល់រសជាតិដីឯងលើកទី1ឆាជីវិតអាពេលដែលចាក់ថ្នាំស្ពឹកអត់សឹកអីម៉ានទេណាអាពេលអស់ជាតិថ្នាំអបិអជាតិណាមម៉ែប្រពន្ធវាយមែនពូឥឡូវទាយមើលឥឡូវពូឲ្យទាយឥឡូវទាយមើលថាពូកើតអីឥឡូវទាយសាក់មើលទាយមើល
តាពុកកាត់ពុកពុកកាត់អីពុកអត់ចង់និយាយច្រើនទេពុកនិយាយតែប្រហែលជាយ៉ាងយូរតែ10នាទីចុះអត់និយាយយូរទេអានតែពុកណាត្រូវតិចពេកមានបាច់ក្បាលអានេះបាច់ចៅហ្មងអានេះអានេះមានក្បាលនេះក្បាលលើនេះអាភ្លើនេះអត់ដឹងចៅមកដឹងក្បាលនេះអាហ្នឹងគេហៅចៅម្នាក់លើភ្នែកនេះអាភ្លើអាហ្នឹងអានេះមិនក្បាលអើយត្រូវឧបតិហេតុតិចតួចសឹងគ្រាន់តែរ៉ូណាល់ដូសុទ្ធចូលសោះសុទ្ធតែបោកក្បាលវាមិនបែរណែគាត់តែពូរំភើពេកហ្នឹងហើយឥឡូវពូនិយាយតិចចោះទីពាក់ព័ន្ធទៅនឹងស្នាមនៅលើមកពូក៏ពិតមែនតើទៅរឿងមកពូដូចគួយដឹងហើយថាគឺវាត្រូវបានចប់យូរហើយយកពេល2ខែហើយដែលពូនឹងប្រពន្ធមកពូបើចប់រឿងក៏ប៉ុន្តែដោយសារមនោសញ្ចេតនាដោយសារតែមនោសញ្ចេតនាពូសុខចិត្តឲ្យមហាជនឲ្យបងប្អូនជេរមកប្រទេសដើម្បីបដូរយកក្តីស្រឡាញ់ចុះដឹងហើយតើថាពូធ្លាប់និយាយថាបើសិនបើពូយកគាត់វិញពូឆ្កែសុទ្ធមិនចឹងតែដល់ពូផ្លាស់បដូរចំហខ្លួនឯងហ្នឹងអញ្ចឹងបានគេថាពូហ្នឹងគឺសុខចិត្តធ្វើឆ្កែដើម្បីទៅនារីម្នាក់មែនពូបាននិយាយចឹងមែនដើម្បីគឺដើម្បីឲ្យដោះដូរជាមួយនឹងក្តីស្រឡាញ់តែអាក្តីស្រឡាញ់ដែលពូដោះដូរតែអ្វីដែលពូលះបង់ទាំងកិត្តិយសទាំងអ្វីសពបែបយ៉ាងហ្នឹងវាបានមកវិញវាដូចអ្វីដែលពូគិតទុកនិយាយទៅវាលើសពីបានន័យថាវាអត់ដោយការរំពឹងទុករបស់ពូសោះមួយគិតថាហេតុអីបានសុខចិត្តឲ្យគេជេរឆ្កែពេញប្រទេសហើយអត់ឲ្យបានពូត្រឡប់ទៅវិញទៀតគឺដោយសារតែក្តីស្រឡាញ់ពូពងនិយាយមែនទេទៅគឺចិត្តពូគឺនៅស្រឡាញ់គាត់ទោះបីមានរឿងប៉ុណ្ណឹងក៏ដោយមិនសួរថាអ្នកណាដែលយកកិត្តិយសទៅលះបង់យកកិត្តិយសទៅឲ្យគេប្រមាថមើងងាយកិត្តិយសវាមិនមែនទិញបានទៅថ្ងៃនេះឲ្យទិញមកវិញស្អែកគឺមិនទេមិនចឹងតែពូគាត់និយាយថានឹងដោយសារតែក្តីស្រឡាញ់បានពូលះបង់ដើម្បីគាត់អានឹងរឿងមួយសុខចិត្តឲ្យគេជេរឆ្កែក៏ជេរចុះធ្វើម៉េចក្តីស្រឡាញ់របស់ពូនៅមានចំពោះគាត់តែលើកនេះវាធ្ងន់ពេកក៏ប៉ុន្តែរឿងនេះគឺវាទៅបង្កើតឡើងថ្មីថ្មីទេដូចជាថ្ងៃទី24ម៉ោង4ពូអត់មានទុកយូរខ្លាចទេដោយសារយើងខ្សាននេះដោយសារតែកណាលដែលយើងផុសទៅឬក៏បញ្ចេញរូបភាពទៅ Facebook ចាប់ដោយសារវាមានឈាមនេះអានេះស្នាមពូបែកបបិនហ្នឹងអត់ដឹងថាខ្លាចទៅ Facebook ចាប់ទីនេះអានេះគឺកើតហេតុភ្លាមភ្លាមនេះនេះនៅលើស្នាមចាប់នេះនេះជំរៅមួយថ្នាំងដៃនេះស្នាមជ្រៅជំរៅមួយថ្នាំងដៃបើយើងលុបទៅប្រហែលជាជំរៅមួយថ្នាំងដៃប៉ុណ្ណេះដៃបែកនឹងពេលដែលពូត្រោដល់ពេទ្យនេះនេះទៅម្លៀងហើយអានេះទៅស្នាមម្លៀងហើយនេះស្នាមដេពេលចង់ដេ5ថ្ងៃតែពូថាដេតែ3ថ្ងៃបានទេហើយមិនបែរថាបែកនឹងសំដែងគឺអត់ទេណាពូខ្វាយដឹងស្រាប់ហើយនេះអានេះគឺភ្លាមអានេះពូថតទុកខ្លួនឯងហើយសួរថាវាយនឹងអី13 Pro Max iPhone មករឹងណាជ្រុងទូរស័ព្ទ
ចឹងបានថាការលះបង់មកពុះវាអស់ហើយវាមានវាប៉ុន្តែប៉ុណ្ណឹងឯងអញ្ចឹងបានថាលើកហ្នឹងគឺពុះវាមិនដឹងថាត្រូវលះបង់អីទៀតគេទៅយុះយោទៅបដូរសុខចិត្តឲ្យគេប្រមាថដូចជាសัตว์ក៏អស់ហើយណាឥឡូវឈឺទាំងខ្លួនទៀតពុះនិយាយមែនបើសិនបើថាការលះបង់មកពុះវាធ្វើទៅវាបានមកវិញដូចអ្វីដែលពូគិតទុកថាមានសុភមង្គលមានក្តីសុខពូអត់ខ្វល់អ្នកជុំវិញទេពូនិយាយត្រង់មកពូអត់ខ្វល់ពាក្យមហាជនទេតែអត់ទេវាអត់អត់អញ្ចឹងអញ្ចឹងពូអត់ដឹងថាត្រូវស៊ូដើម្បីអីទៀតក៏ប៉ុតរូបហ្នឹងបើនិយាយពីខាងសមត្ថកិច្ចខាងបលិសខាងប៉េអឹមគាត់មានអស់ហើយគាត់មានទាំងអស់ហើយរូបនឹងត្រូវតែវាអាចថាជាកម្មបពូវាជានិយាយទៅជាពូសាច់កម្មហ្មងគឺសាច់កម្មហ្មងពូអត់បន្ទោសអ្នកណាទេគឺដោយសារតែពូហ្នឹងដោយសារពូខ្លួនពូដឹងថានឹងមានថ្ងៃនឹងមកដល់ពូដឹងស្រេចហើយដឹងថានឹងមានពេលនឹងថ្ងៃនឹងមកដល់ហើយតែគាត់ទៅធ្វើឲ្យអស់ចិត្តធ្វើឲ្យអស់ចិត្តឲ្យអស់ចិត្តអាចិត្តដែលស្រឡាញ់គាត់ហ្នឹងតែចុងក្រោយគឺបានមកវិញតែប៉ុណ្ណឹងហ្នឹងនេះក៏ពុទ្ធត្រូវបកចេញប៉ុន្តែអត់តន់នេះដូចជាបកបានទេអូនេះដែរគុំភ្នែកបងណាគេដើរផឹកស៊ីសុបាយទៅជួបជុំមិត្តភក្តិអង្គងទៅយើងក៏ដេកឈឺនៅពេទ្យមើលខ្លួនឯងឲ្យខ្លួនឯងទៅអើយកតុយភ្នែកនេះតែអត់ទាន់កាត់ចេះណាអត់ទាន់កាត់ចេះទេបើយើងមិនថ្ងៃទៀតបាយថ្ងៃច័ន្ទថ្ងៃគេបានកាត់ចេះថ្ងៃច័ន្ទបានកាត់ចេះណាបែកមែនដេមែនណាសំសុកនៅអ៊ីអន2ប្រហែលជាចិត្ត20នាក់ចេញមកខិតចេញមកជួយទាំងពូឈោជួតឈាមម្នាក់ឯងកណ្ដាស់ឡើង2ដុំឈាមហូរឡើងស្រោចអាយហ្មងចាំមើលដូចក្នុងរូបនឹងឃើញទេណាអ្វីដែលពូទទួលបានពីគាត់ហើយសួរថាឲ្យលះបង់ស្អីទៀតឲ្យស្អីទៀតវាអស់ហើយវាអស់ប្រប៉ុណ្្នឹងហើយវាចប់សពគ្រប់ពូនិយាយតែប៉ុណ្្នឹងគឺនេះហើយគឺអស់ហើយនិស័យរបស់ពូស្នាយកម្មរបស់ពូគឺវាបញ្ចប់ត្រឹមហ្នឹងហើយហើយសួរថាអ្នកណាហ៊ានប៉ះពូហ៎កុំថាឲ្យដល់ប្រប៉ុណ្្នឹងសូម្បីតែមកកំភ្លៀងមកដៃក៏ដៃហ៊ានប៉ះដែរតែគាត់វាអូយពូនិយាយមែនហ្នឹងត្រូវហើយប្រពន្ធយើងនេះរើសទេខ្មែរនិយាយត្រូវមែនតាមកធ្វើស្រ័យខុសមួយឆ្នាំត្រូវមួយឆ្នាំហ្នឹងបីថ្ងៃទៀតកាត់ចេះហើយបើយើងមិនស្នាមទេមកទៅបើជាអាចនឹង
អាថ្មីថ្មីហ្នឹងវាស្នាមអីតែឈឺអស់មួយជ្រៅហ្នឹងប្រហោងឡើងប៉ុណ្ណាណៃហ្នឹងប្រហោងលោកទៅប្រហែលជាមួយថ្នាំងដៃអានេះបើសិនជាមកភ្នែកខ្វាក់បាត់ហើយនេះអានេះសៀតផ្កាសៀតផ្កាបើសិនទៅប្រកាច់ហ្នឹងបើភ្នែកទៅអត់ហើយមានអីទៀតដុតអាយនឹងចោលទៅអីណាអាយនឹងយកអាយនឹងម្នេះមកអាយអាយអលវីអាពាក់ថ្ងៃមុនយកអាយនឹងម្នេះដូចភាពយកមកអាយនឹងអានឹងលើទៅភាពបោកជ្រេះទៀតឈាមនឹងអើយនឹងទៅបុសអីទេប្រាប់ដល់ណាណាយករឿងអញ្ចឹងទៅទៅបុសវាអត់ទេពួកខ្ញុំចប់ហើយវាក៏ពិតទៅចប់ខ្ញុំចប់យូរហើយចប់នឹងចប់ចំពោះមកច្បាស់មកអីអស់ហើយបានតាវានៅតែមនុស្សចេតនាក្តីស្រឡាញ់ដែលយើងមានចំពោះគ្នាទៅវិញទៅមកតែគាត់នៅអ្វីដែលខ្ញុំទទួលបានវាអញ្ចឹងអាហ្នឹងគឺផ្លូវដែលខ្ញុំជ្រើសរើសហើយខ្ញុំក៏មិនបន្ទោសគាត់ហើយខ្ញុំក៏មិនទៅខឹងអីគាត់ដែរគាត់តែឥឡូវហ្នឹងគឺវាចប់ហើយវាចប់ធ្វើបាយប៉ុណ្្នឹងបានហើយអាឈាមដែលស្រឡាញ់អាឈាមដែលនៅនឹកគ្នាហ្នឹងគឺវាហូរចេញមកអស់ហើយអត់ទៅហើមហើយទៅអឺទូសាប13 Pro អាធំអឺជ្រុងទូសាប់ហើយគេចេះសួរថាមិនបានឲ្យប្រពន្ធវាយបើដឹងថាវាយអាណាឲ្យវាយបើដឹងឲ្យបើដឹងថាវាយនឹងយើងគិតយើងរងបាត់ហើយមកពីមិនដឹងហ្នឹងអឺស៊ីបាញ់ឆែវនៅចិត្តមានណាបាញ់ឆែវណាសំមិនពូទៅកន្លែងសុបប៉ែអសហ្នឹងចេះតែនេះណានិយាយច្បាស់ណាស់ច្បាស់ណែអាយនេះអុកជិះណែមានជិះណែនៅឈាមនេះណែណាពូគេអាយនោះអីធៀបដុសឡើងដាច់អលវីអស់លេងហ្នឹងអលវីហ្នឹងអានឹងអាយនឹងនេះចុះប្រហែលមកចុះប្រហែលហ៎ចុះចុះមកបែកហើយខ្ញុំមិនអត់ទេអត់ពួននិយាយច្រើននេះគេដឹងវាមិនដឹងត្រូវនិយាយអីផងព្រោះរឿងវាចប់យូរហើយប៉ុន្តែដល់លើកនឹងលើកចុងក្រោយទៅប៉ុណ្ណឹងទេពូនិយាយទៅប៉ុណ្ណឹងពេលនឹងគឺលើកចុងក្រោយហ្នឹងវាយរត់ទៅប្រដងទៀតសហាយវាយរត់ទៅប្រដងពូទៀតខ្លាំងណាស់វាយរត់ទៅប្រដងទៀតពូទទួលស្គាល់ថាពេលខ្លះមាត់យើងថាចប់តែគាត់ថាចិត្តយើងនៅតែតែលើកនឹងទោះបីមិនកំពុងធ្វើទៅជំនះអាពេលវេលានឹងឲ្យបានដែរវាលមមវាលមមដល់ពេលវាច្បាស់ហើយពូឈឺខ្លួនប៉ុណ្្នឹងបានហើយអឺ
ចាំមើលមកផ្ទះកងខៀងគេបង្អាប់អាបអាប់ទៅពេលដល់ផ្ទះទៅផ្ទះកងខៀងសាសជាបាត់ហ្នឹងជិតកាត់ចេះហ្នឹងសួរតារៀងនៅរៀងហើយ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 សំណាងហើយ13ប្រូបើអង្រែវិញប្រហែលស្មើនឹងពូនៅសង្គ្រោះអូពូនិយាយមែនបើសិនចាយស្មើទូសັບចូលទៅប្រចាំស៊ីតផ្កាចូលប្រចាំភ្នែកវាមិនស្រាលជាងរែគ្រឿងប្រហែលទេណាអាហុងចើមអើយយពូនិយាយមែនមកយើងជាប្រុសយ៉ាងណាក៏យើងអាចថាទ្រាំបានទ្រាំទៅឈឺប៉ុណ្ណឹងឲ្យឈឺហើយក៏ចាំទៅឈឺហើយក៏រៀងទៅតែប៉ុណ្្នឹងទេបើសិនពូតោដៃស៊ូតែគាត់អាចនៅឡាយបានអាចដើរទៅផឹកស៊ីបានអាចដើរទៅណាទៅណីបានទេបើសិនពូតោដៃអត់តន់អត់ទេចាំមើលពូទៅចាំមើលកាត់ចេះសិនពូឲ្យនេះពូអាចទៅឈាមនឹងវាហូរច្រើនពេកហើយសំសុកនៅអ៊ីអនហ្នឹងក៏យកអាកដាសើមជួយជូតតែពេលហ្នឹងឈាមវាហូរចូលភ្នែកដែរតែពូអត់ចាប់អារម្មណ៍ថាវាមិនដឹងថាវាមាននៅក្នុងហ្នឹងឬអត់ទេហើយពូត្រូវទៅឲ្យគេឆ្លោះមើលឆ្លោះអីម្ដងទៀតអើយទៅកម្មពូទេកម្មពូកម្មសាច់កម្មពេលខ្លះវាមិនចឹងឯណារតនាពេលខ្លះមនុស្សយើងមានសពបែបយ៉ាងលុយឡានទ្រព្យសម្បត្តិកិត្តិយសតែវាអសុភមង្គលហ្នឹងវាសំខាន់អសុភមង្គលផ្លូវចិត្តហ្នឹងហើយប្តីប្រពន្ធតើកណាមិនយល់គ្នាមិនអនុគ្រោះមិនយោគយល់មិនលើកលែងគ្មានទេអារឿងក្តីសុខហ្នឹងពូនិយាយមែនហ្នឹងចាំខ្មែរគេញ៉េទៅធ្វើបន់មួយគ្នាថ្ងៃ23ថ្ងៃ24មានរឿងចឹងបានតែវាអស់ហើយអស់សំណឹងប៉ុណ្ណឹងវាមានអីពិសេសទៅពូមិនអាចផ្ដាច់បានឥឡូវពូឆ្លើយសំណួរនឹងមួយគាត់សួរថាហេតុអីបានពូមិនអាចផ្លិចគាត់បានទី1ការរៀបការនឹងគឺសម្រាប់ពូគឺជាលើកទី1ហើយក៏វាមានអត្ថន័យបំផុតហើយគាត់ក៏ជានារីទី1ដែលពូរៀបការជាមួយគាត់ដែរសូម្បីតែគាត់ធ្លាប់មានគ្រួសារពីមុនមកក៏ដោយប៉ុន្តែសម្រាប់ពូគាត់គឺដូចជាកូនកំមុំទី1សម្រាប់ពូអញ្ចឹងអានឹងរឿងទី1ទី2អាចថាពេលខ្លះវាគ្រូសាវាមានហើយអាក្រក់ល្អសខ្មៅអញ្ចឹងពេលខ្លះពូយកមកដេកគិតបុកចុះដូចអញ្ចឹងទៅវានៅអាសេះសល់អីខ្លះអីអញ្ចឹងទៅអញ្ចឹងបានចែកថាធ្វើឲ្យចិត្តពូនោះវានៅតែទៀមអាចថាពូជាមនុស្សដែលមានមនោសញ្ចេតនាច្រើនយើងអង្គអាចយើងរឹងមាំទៅនៅលើការនិយាយបាល់នៅលើអត្តកថាអធិប្បាយដល់ពេលពូចំពោះរឿងគ្រូសានោះពូដូចតូតុនមកអានឹងអ្វីដែលពូចង់ប្រាប់បើមនុស្សប្រុសវាយបងឯងវិញខ្ញុំអត់ទុកទេវាមិនទេអត់ទេមនុស្សប្រុសគាត់ហ៊ានប៉ះពូប៉ះបងដែរតែគាត់ថាអានឹងវាកាមបងទេឲ្យវាឥឡូវវាចប់ហើយនិយាយទៅឆ្នាំហ្នឹងគឺឆ្នាំដែលបងដាក់ហ្មងតាំងពីខែ1ឥឡូវខែ10ជិតដល់ខែ11ហើយវាជិតផុតហើយជិតផុតហើយឆ្នាំខាងហ្នឹងដាក់មែនទេថ្ងៃខូកំណើតទៀតថ្ងៃហ្នឹងថ្ងៃខូកំណើតទៀត24ខែ10អាហ្នឹងកដោ5ថ្ងៃ24ខែ10ហ្នឹងឯងកដោដែលពូទទួលបានឆ្នាំហ្នឹង24ខែ10
សួស្តីប្រូសមរតិដឹងគឺដឹងហើយពុកសុខចិត្តតែប្រដោះដោយពុកនិយាយដែរហ្នឹងសុខចិត្តថាឲ្យមហាជនគេជេរពុកឆ្កែឆ្កែឆ្កែពេញពេញមាត់ឲ្យដោយសារតែយើងផ្លាស់ប្ដូរជំហរបើប៉ុណ្្នឹងហើយអត់វាអត់សុខទៀតអត់មានសុភមង្គលទៀតទៅពេលអញ្ចឹងពុកវាមិនដឹងថាត្រូវលះបង់អីទៀតដល់ឥឡូវដល់ថ្នាក់បែក3 4 5ថ្ងៃដីលេងទៀតអស់ហើយពីអស់ហើយឯពុកនឹងគាត់ហ្នឹងឥឡូវហ្នឹងគឺវាអត់មានអីត្រូវពាក់ព័ន្ធគ្នាទីទេវាចប់សពគ្រប់អស់ហើយគាត់ដោយគាត់ពុកដោយពូគាត់ក៏អាចមានគ្រួសារថ្មីសាងជីវិតថ្មីជាមួយអ្នកថ្មីហើយពូក៏អាចសង់សាងគ្រួសារថ្មីជាមួយអ្នកថ្មីដូចគ្នាគាត់វាយស្រឡាញ់ទេពូចောက်អាស្រឡាញ់លេងសត4 5ថ្ងៃអញ្ចឹងដូចមិនសូវទេក្មួយដូចមិនទេអរគុណបងសានីអត់ទេបងខ្ញុំពេលខ្លះខ្ញុំវាអាចថាជាកម្មបងវាជាកម្មជាខ្ញុំអត់ដឹងថាវាយ៉ាងម៉េចដែរបងដល់ពេលអញ្ចឹងទៅវាពិបាកនឹងនិយាយតែលើកនឹងដូចខ្ញុំប្រាប់បងអញ្ចឹងថាវាជាលើកចុងក្រោយហើយខ្ញុំប្រាប់មហាជនអញ្ចឹងថាពូខ្ញុំគឺចប់ត្រឹមនឹងហើយតសារចិត្តគាត់និយាយមែននឹងគាត់ធ្វើបានគាត់ចិត្តដាច់វាយប៉ុណ្ណឹងហើយមិនបែរតែអូសួរខ្ញុំមិនហិចអីហើយអានឹងក៏ខ្ញុំវាទន់ចិត្តខ្លះណាស់អត់ទេល្អពុកនិយាយមែនតាំងពីពូកាមកតាំងពីពូមានប្រពន្ធមកខ្មួយនិយាយត្រូវថាពុកដាក់មែនដាក់មែនទេមកអើយជីវិតមួយនេះអត់ទេប៉ុណ្ណឹងបានហើយលើកនឹងគាត់ដល់5ថ្ងៃលើក្រោយវាអត់មានអីលើក្រោយទៀតទេខ្ញុំវាចប់ហើយពូសុខចិត្តយកពេលវេលាធ្វើការងាររលុយរកាក់ហើយធ្វើទៀតឲ្យម៉ែពូនៅស្រុកអ្វីដែលគាត់ពូនិយាយមិនទៅពេលដែលគាត់ឃើញរូបភាពដែលពូបង្ហាញមិនគាត់យំគាត់ស្រក់ទឹកភ្នែកគាត់ថាពូនិយាយឡើងគឺអ៊ូដើមកហ្មងគាត់ថាកូនដែលគាត់ស្រឡាញ់សម្បីតែសម្ោចមិនឲ្យវាជ្រុះហេតុអីបានត្រូវគេវាយបែកក្បាលហូរឈាមឲ្យពូអត់ប្រាប់គាត់ទៀតគាត់នឹងប្រាប់ថារត់បុកនឹងជាងឬក៏បុកនឹងជើបុកអីណាក៏អត់ជឿទេគាត់ថាវាមិនដែលពូមើលទៅឈាមវាហូរច្រើនពេកអញ្ចឹងមិនពូនិយាយទៅគឺនិយាយឲ្យតែស្រាប់សម្លេងគាត់ពូអ៊ូដើមកហ្មងតែដល់ឆ្នាំនឹងពូធ្វើទៀតឲ្យគាត់ហើយអើយដល់បំពល់អីឯងនេះអាចួយប្រាយទៅដល់អាណាហើយឲ្យយកមើលអញឆ្ងល់ដែរទៅដេកទៅអីទៅអត់មានណាគេទាញកោឲ្យមើលទេយល់ទេអានេះពុកនិយាយមួយក្មេងៗនិយាយមួយអ្នកដែលគេនៅមើលហ្នឹងតាពាក្យចប់ហ្នឹងនៅប្រហែលដងទៀតម្លាននៅតាចុះឡានពូទៅកាត់ឈ្មោះកាត់អីហើយអស់ហើយតើមានអីទៀតលើក្រោយ
ដេកសង្គ្រោះមិនទាន់ហើយគ្មានអីសាហាវជាងចិត្តមនុស្សស្រីទេអាយដុលហ្នឹងហើយអរគុណក្មួយមានអីបងដេក5ថ្ងៃលេងបងកសលអរគុណអរគុណប្រសផលអរគុណអើយកម្មរបស់ខ្ញុំកម្មមែនតើបងឆ្នាំនេះគេដេក5ថ្ងៃនៅស៊ូសុកទុកយ៉ាងណាហើយបងប្រុសស៊ូនេះស៊ូស៊ូមិនស៊ូឌឺមែននេះស៊ូនេះនឹងឯកដោថ្ងៃបើស្ដីពូ24ខែ10អាថ្ងៃ24ត្រូវណា24ត្រូវថ្ងៃបើស្ដីហ្នឹងបាំងភ្លឹបអត់ដឹងតែអត់ដឹងថាបែកទៀតអត់ដឹងថាបែកទេណាទោះឡើយឈាមហូរស្រក់ឡើងពេញអាទៅជួយអញបែកបាត់ហើយម៉ែពួកហ្នឹងថាបែកទេអរគុណប្រូចម្រើនបងអរគុណត្រូវនឹងអីដែរបងអូនទូរស័ព្ទបងទូរស័ព្ទ13 Pro Max បងអត់ទីសុំចិត្តបងឯងត្រឡប់វិញហ៎អើយមិនបាច់សុំបងទេទៅវាទៅទីវាសុំហ៎ទីវាសុំហ៎តាមតរមកទីបតាទៅមុខទៀតហ្នឹងហើយអើយប្រកាសឲ្យបវត្តវិញស្រោចឡើងចាំ10វត្តអីអត់ទេបងឲ្យម៉ែស្រោចឲ្យតាភិកចន់ឲ្យម៉ែស្រោចឲ្យបានច្រើនដែរតាម៉ែក៏ស្រោចឲ្យតាហ្នឹងហើយអរគុណសម្រាប់ការលើកទឹកចិត្តសំណាងហើយ surprise birthday មុនថ្ងៃបើចាំថ្ងៃ24ខួរៀនហើយអារាមីវាចេះយកខេកមកមុនថ្ងៃបើសិនអើដូចនិយាយចឹងបើចាំថ្ងៃហ្នឹងចប់អត់ហើយមែនទេខ្ញុំនិយាយវាអត់ទៅនិយាយថាបាយដល់ទៅមុនខេកហ្នឹងឯងអត់ការពារខ្លួន admin ចុះអាណាដឹងបើដឹងថាគាត់វាយគេចទៅរឿងរងអត់ហើយអាណាទៅឈូតអង្គុយយកវាយបែកនារីវត្តភ្នំមានស្នាមញញឹមដោយផ្កាត្រីទឹកសសាមឲ្យវិញឲ្យបងចប់អរគុណបងអូនកំហែងអើយតែបញ្ញាចានេះពេលវេលាខ្លះវាមិនអាចនឹងត្រឡប់ក្រោយហើយក៏មិនអាចនឹងបានតែកែប្រែអីបានទេមានតែចាប់ដើមទៅមុខទៀតធ្វើឲ្យតែយើងត្រូវបន្តទៅមុខទៀតហើយពូហើយក៏ត្រូវតែធ្វើកោដៅពូទស្សនវិស័យចក្ខុពូដែលត្រូវទៅមុខទៀតតែប៉ុណ្្នឹងទេអរគុណចានគួយមួយហ្នឹងឯងប៉ុណ្្នឹងបានពូឈឺភ្នែកហើយលកម្មពេកខាងឆ្វេងហ្នឹងគាត់តែមើលទូរស័ព្ទប៉ុណ្្នឹងចង់ហូរទៅភ្នែកទីប៉ុណ្្នឹងពូដាក់ទឹកបាក់ដាក់ភ្នែកទីសិនអរគុណ